你好，中国。你好，中国。ខ្ញុំឃើញសម្ដេចដាជួបជួយឡាយវៀងឃើញអានមិនរបស់ចិនមកជុំតុងនឹងបាទគាត់ធ្លាប់ជួយនៅប្រទេសកម្ពុជាកន្លងមកក្រុមហ៊ុនអាលីបាបារបស់ចេកម៉ា laptop មក Asus របស់ចិនខ្វាងចៅមកកាហុងកុងហើយនឹងខ្វាងតុងទីក្បៃបេកាំងជាពិសេសហ្នឹងគឺចាក់ឆាយនឹងហ្មងបងចាស្គាល់ច្បាស់ជាងគេបងឈិនឡុងទីលានជាទីឡុងនេះពួកចិនអាស៊ាន25ឆ្នាំមកបងមេគង្គឡានឆាងនៅក្នុងប្រទេសចិនតែក្បាត់មួយផ្លូវមួយគឺចិនមានគុណឧបការៈច្រើនជាងគេនៅលើអាស៊ីនេះព្រោះចិនបានជួយខ្មែរច្រើនណាស់តាំងពីការវិនិយោគទុនការសាងសង់ដូចជាស្ពានផ្លូវថ្នល់អីហ្នឹងចិនបានជួយច្រើនដូច្នេះខ្ញុំមានចំណាប់អារម្មណ៍ថាចិនប្រសើរជាងគេទាំងអស់នៅលើអាស៊ីចិននឹងជួយជឿកម្មជាមិនប្រជាដូច8បាទហើយនឹងស្ពានសេសាននៅខេត្តស្ទឹងត្រែងវាអាចជំរុញដល់ការអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជារបស់យើងរបស់យើងនោះគឺធ្វើឲ្យប្រទេសកម្ពុជាមានផ្លូវធ្វើដំណើរល្អហើយមានស្ពានសម្រាប់ឆ្លងកាត់ដើម្បីងាយស្រួលស្ពានជួយចង្វាយើងនេះស្ពានតែក្តាមមួយទៀតជួយកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនយើងណែឆ្លងកាត់ទៅដឹកកសិផលឲ្យឆ្លងចុះឆ្លងឡើងមកចូលមកទីក្រុងភ្នំពេញយើងនេះខ្ញុំសូមជំនុំពរជានិតដីចិនឲ្យគាត់ចុះមកធ្វើវិនិយោគទុនខាងត្រូវនៅអង្គរនៅប្រទេសកម្ពុជាចង់ឲ្យជានិតដីចិនមកថ្ងៃ13នេះជួយឲ្យសម្បត្តិជាតិយើងមកជាចូលច្រើនសូមជំនុំពរឲ្យគាត់ជួយដល់អាហារូបករណ៍ដល់កូនខ្មែរឲ្យបានជួយរៀនទៅស្រុកខាវមានចំណេះដឹងឲ្យបានកើនឡើងកាន់តែច្រើនអើខ្ញុំចង់ឲ្យប្រជាជនទីដីហើយប្រជាជនជួយទៅលើតែតតងទៅនឹងប្រព័ន្ធចរាចរណ៍នៅស្រុកខ្មែរចង់ជៀនយោអ៊ីចាន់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 ចាយោចង់ជៀនយោអ៊ីចាន់